ក្តៅក្តៅតែម្ដងនៅពេលនេះកីឡាករជម្រើសជាតិបាល់ទះកម្ពុជាហើយក៏ជាប្រធានក្រុមដែរដែលមានឈ្មោះថាណារ៉ូបានប្រាប់អំពីមូលហេតុពិតដែលបណ្ដាលឲ្យរួមខ្លួនសម្រាប់ចិត្តចូលនិវត្តន៍ពីជម្រើសជាតិបាល់ទះកម្ពុជានិងថ្លែងអំណរអរគុណអ្នកគាំទ្រទូបីចាញ់ឈ្នះមិនបន្ទោសកីឡាករសមាគមប្រិមត្តវិលមកកាននីតិព័ត៌មានជាតិនិងអន្តរជាតិថ្មីថ្មីបាទសិនជាប្រិយមិត្តពេញចិត្តនៃការផលិតជាវីដេអូសូមកុំភ្លេចចុចពាក្យជឿឬក៏ Subscribe មកអ្នកមួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជាបន្តបន្ទាប់ទៅទៀតនៅក្នុងដៃប្រិយមិត្តទាំងអស់គ្នាកីឡាករបាល់ទះជម្រើសជាតិកម្ពុជាសួនចន្ទណារ៉ូបានសម្រេចចិត្តចូលនិវត្តន៍ហើយពីជម្រើសជាតិបាល់ទះកម្ពុជាបន្ទាប់ពីជួយក្រុមដណ្ដើមបានមេដាយប្រាក់នៅក្នុងព្រឹត្តិការណ៍កីឡាស៊ីហ្គេមលើកទី32ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះថ្លែងប្រាប់បណ្ដាញអ្នកសារព័ត៌មានក្រោយចប់ការប្រកួតជាមួយនឹងក្រុមបាល់ទះឥណ្ឌូនេស៊ីណារ៉ូបានឲ្យដឹងថាឥណ្ឌូនេស៊ីផ្នែកបាល់ទះគេជាក្រុមខ្លាំងនៅអាស៊ានហើយខ្ញុំបានតាំងចិត្តដឹកនាំក្រុមលេងអស់ពីសមត្ថភាពហើយយើងទទួលស្គាល់ថាខាងវៃបាសេវីសគឺឥណ្ឌូនេស៊ីធ្វើបានល្អមែនទែនហើយខ្ញុំមិនបន្ទោសកូនក្រុមរបស់ខ្ញុំនោះទេកីឡាករសួនចាន់ណារ៉ូរហស្សនាមក្មេងតូចបានប្រកួតអាជីពបាល់ទះ14ឆ្នាំមកហើយដោយកីឡាកររូបនេះបានថ្លែងទៅកាន់អ្នកគាំទ្រថាអរគុណអ្នកគាំទ្រទាំងអស់ដែលពេលឃើញចាញ់មិនដែលបន្ទោសហើយតែងតែនៅគាំទ្រពួកយើងណារ៉ូបន្តថាមូលហេតុដែលសម្រេចចូលនិវត្តន៍ពីជម្រើសជាតិគឺដោយសារតែចង់ផ្តល់ឱកាសនិងបទពិសោធន៍ដល់ក្មេងៗជំនាន់ក្រោយនិងមួយផ្នែកទៀតគឺដោយសារមានកាតព្វកិច្ចតបខ្លួនអញ្ចឹងប្រិយមិត្តទាំងអស់គ្នាបាទគាត់គឺប្រឹងប្រែងណាស់ដើម្បីបាទជាតិកម្ពុជាក្រុមជម្រើសជាតិបាល់ទះកម្ពុជាបានឡើងយកឈ្នះថៃក្នុងលទ្ធផល3សិតទល់នឹង2សិតក្នុងវគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រហើយបន្ទាប់មកបានឡើងទៅជួបឥណ្ឌូនេស៊ីនៅវគ្គផ្ដាច់ព្រ័ត្រលទ្ធផលក្រុមឥណ្ឌូនេស៊ីបានយកឈ្នះកម្ពុជាក្នុងលទ្ធផល3សិតទល់នឹង0ក្រុមជម្រើសជាតិបាល់ទះកម្ពុជាទទួលបានមេដាយប្រាក់នៅក្នុងព្រឹត្តិការណ៍កីឡាស៊ីហ្គេមលើកទី32ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះហើយក៏ជាមេដាយដំបូងបំផុតនៅក្នុងប្រវត្តិសាស្ត្របាល់ទះកម្ពុជាដូចគ្នាអញ្ចឹងប្រិយមិត្តបាទនេះជាការសម្រេចចិត្តបាទរបស់បាទកីឡាករជម្រើសជាតិកម្ពុជាសួនចាន់ណារ៉ូដែលគេតែងតែហៅថាក្មេងតូចបាទក្មេងតូចនៅប្រិយមិត្តអញ្ចឹងតកតងទៅនឹងការសម្រេចចិត្តរបស់គាត់គឺគាត់គិតច្បាស់លាស់ហើយបងប្អូនបាទគាត់គិតច្បាស់លាស់ហើយបាទតកតងទៅនឹងរឿងរ៉ាវទាំងអស់នេះអញ្ចឹងបងប្អូនចូលរួមបាទបញ្ចេញមតិយោបល់មួយអ្នកមួយផងជាចុងក្រោយបាទសូមជម្រាបលា